សួស្តីបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូនឹងដែរចង់បង្ហាញកូនក្អុកយើងប្រកាសលើកទី2បានច្រើនតែក៏អត់ទាន់ដឹងដែរថាវាជោគជ័យបានប៉ុន្មានភាគរយដែលវានៅរស់អីចឹងណាពួកឯងកាលខ្ញុំប្រកាសកាលពីដើមខែមករាដើមខែ sorry មិនមែនដើមខែមករាឥឡូវហ្នឹងខែមិនិនាកាលពាក់កណ្ដាលខែមិនិនាខ្ទង់ថ្ងៃទី10ជាងណាថ្ងៃទី11វាមិនទាន់ពាក់កណ្ដាលទេវានៅដើមដែរយើងប្រកាសដូចជា10គូជាងបាន10គូបានតិចបានពងតិចហើយមកវាក៏ងាប់អស់ទៅប្រហែលជាវាខ្លាយជាកូនក្អុកប្រហែលជាមួយសប្តាហ៍វាធំធំដែរមួយសប្តាហ៍ហើយវាងាប់អស់អត់ដឹងថាមូលហេតុអីដែរអត់ដឹងថាវាមូលហេតុអីបានងាប់ហើយនេះខ្ញុំអត់ទាន់ដាក់ចំណីឲ្យទេខ្ញុំទៅប្រកាសអានេះប្រកាសលើកទី2ខ្ញុំប្រកាសកាលថ្ងៃទី24ប្រកាសថ្ងៃទី24ខែមិនិនាហ្នឹងចុងខែមិនិនាចុងខែ3ឆ្នាំ2025ហ្នឹងយើងប្រកាសដាក់ជាង20គូឥឡូវចេញពងច្រើនចេញពងច្រើនហើយបានយើងបានកូនក្អុកច្រើនមែនតើតែយើងក៏មិនហ៊ានធានាដែរថាវានៅរស់អត់ព្រោះយើងអត់មានប្រើថ្នាំប្រើអីទេហើយតាមខេត្តផ្សេងផ្សេងកថានធំធំមួយចំនួនហ្នឹងក៏នៅតែងាប់ដែរក៏គាត់ងាប់ដែរអញ្ចឹងខ្ញុំក៏ជាបញ្ហាដែរបើសិនវាងាប់ណាតែនេះយើងសង្ឃឹមថាវានឹងមិនងាប់ដោយសារតែខ្ញុំអាសាដើរចោលវាដែរដោយសារតែសៅរ៍អាទិត្យខ្ញុំអត់នៅមួយវាទេខ្ញុំទៅរៀនតអញ្ចឹងទៅរៀននៅវិទ្យាស្ថានតអញ្ចឹងណារៀនបើខូក្បាលខ្លះវាអញ្ចឹងទៅវាអត់មានពេលអាពីថ្ងៃនៅមើលថែវាអត់បានដាក់ចំណីឲ្យវាបានដាក់ដែរតែមួយពេលហើយមួយវិញទៀតវាអាចស្អុយទឹកស្អុយអីអញ្ចឹងណាចឹងក៏បណ្ដាលឲ្យងាប់ទៅឥឡូវយើងប្រកាសលើកទី2យើងឃើញតែកូនក្អុកច្រើននេះខ្មៅខ្មៅបងប្អូនស្ដាប់ភេទកូនក្អុកហ៎ទូចទូចក៏ទៅយើងប្រកាសថ្ងៃទី24ហើយថ្ងៃនេះទី20ដូចជា27ហ៎27ចឹងវាបាន3ថ្ងៃ4ថ្ងៃហ៎វាទឹមញាស់កាលពីម្សិលមិញឯងញាស់ស្រស់24ម៉ោងសម្រាប់ពងដែលចាស់ណាពងដែលចាស់ខ្លាំងអាហ្នឹងញាស់ឆាប់ញាស់តែពងដែលខ្ចីអាហ្នឹងភ័យវាអត់ងាយទេដូចពូកនេះហើយអត់ងាយញាស់ស្រុះគ្នាខ្ញុំមិនច្បាស់ដែរតែអាហ្នឹងតាមបទពិសោធន៍ដែលយើងធ្វើវាជាក់ស្ដែងហ្នឹងហើយបើសិនជាបងប្អូនដែលទឹមរៀនចំកែបដូចខ្ញុំដែរខ្ញុំទៅបានមួយឆ្នាំជាងដែរទេវាជិត2ឆ្នាំដែរប្រហែលជាខែ6ខែ7ឆ្នាំហ្នឹងបាន2ឆ្នាំហើយពួកយើងទៅចាប់ផ្ដើម2023ឯងអញ្ចឹងតើចូលឆ្នាំហ្នឹងតើខ្ទង់ខែ6ខែ7បាន2ឆ្នាំទោះបីថាយើងចាប់ផ្ដើម23មករហូតដល់25ហ្នឹងតែវាអត់ទាន់បានទេយើងសាច់ខែណាយើងគិតជាសាច់ឆ្នាំវាបាន3ឆ្នាំចូល3ឆ្នាំប៉ុន្តែបើយើងគិតសាច់ខែអត់ទាន់បាន2ឆ្នាំទេគិតសាច់ថ្ងៃរបស់វាចឹងបងប្អូនទៅចាប់ផ្ដើមហើយចង់សាកល្បងអីបងប្អូនអាចរកទិញមេពូជពីខ្ញុំបានមកគូយើងលក់ថោកទេហើយលក់អត់ច្រើនទេប្រហែលជាខ្ទង់10 20គូអីហ្នឹងព្រោះយើងលក់អស់ច្រើនហើយអស់30 40គូហើយចឹង30 40គូដោយសារការខ្ញុំលក់ជាមេសុតផងហើយនឹងបាសុតផងដូច្នេះយើងលក់ច្រើនបើយើងគិតមេសុតតែ30គូហ្នឹងវាចូលប្រហែល60ក្បាលមេបាទដែរហ្នឹងយើងលក់មេសុតណាហើយអត់រីទេមេសុតក៏លក់ឈ្មោលសុតក៏លក់ដែរឲ្យបានលុយនិយាយខ្លីឲ្យតែបានលុយតែមិនមែនមុខលុយទេតែអ្នករលុយពួកអីរថ្ងៃចាយទៅលុយទេតែគាត់ថាអ្នកចាប់ដើមដបងចេះដែរសិនជាបងប្អូនមានលុយតិចទេប្រឹងរសិនទៅហើយបើនៅចាំនៅផ្ទះចាំចិញ្ចឹមកែប អត់អាចទុកចោលដូចបកងបានទេបកងចាំមួយខែចាំដូរទឹកក៏បានដែរឬក៏មួយខែចាំដាក់ចំណីឲ្យក៏បានដែរឲ្យតែមានបន្លែមានអីឲ្យវាចាប់ឬចាប់អីនៅក្នុងតង់នោះអញ្ចឹងណាតែបងកែបអត់ទេចំណីវាត្រូវតែមានប្រចាំថ្ងៃបើអត់ចឹងវាអត់ធំអត់ធាត់វាស្គមអីចឹងណាOK អរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូគឺមានតែប៉ុណ្ណឹងបើសិនជានិយាយរឿងតប៉ែឬក៏និយាយរឿងខុសឆ្គងអីជួយដាស់តឿនផងតាមរយៈ comment ឬក៏ chat ផ្ទាល់ក៏បានដែរតែកុំជេរអត់ចេះជេរទេអញ្ចឹងកុំជេរយើងភាសាគ្នាតាមធម្មតាទៅណាbye bye ជម្រាបលា។